The operation of the Chinese-invested Siem Reap Angkor International Airport in Cambodia has injected impetus into the Southeast Asian country's economy as it helps boost the tourism industry. With a 3,600-meter-long runway, the 4E-level international airport is currently Cambodia's biggest airport and also the main gateway to the UNESCO-listed Angkor Archaeological Park, the country's most popular tourist destination. Locals doing tourism-related businesses have embraced better incomes and more job opportunities as the new airport helped bring in more foreign tourists since it was launched last November. តែបើសិនណាមានខែប៉ុនខែទៀតដាច់ខ្លាំងវាអាចឡើងដល់200មួយថ្ងៃខ្ញុំឃើញថាមានភ្ញៀវទេសចរមកច្រើនជាងមុនព្រោះខ្ញុំគិតថាព្រោះមានពលានយន្តហោះថ្មីគេអាចនឹងចុះចតនៅខេត្តសៀមរាបយើងទៅគ្រាន់តែថាឲ្យមានភ្ញៀវទេសចរមកច្រើនពួកអ្នករស់ស៊ីអាជីវកម្មក៏សប្បាយចិត្តតាមចាព្រោះចង់ឲ្យភ្ញៀវទេសចរចិនមកច្រើនដើម្បីឲ្យសេដ្ឋកិច្ចបានល្អប្រសើរជាងមុនដែរពលានយន្តហោះថ្មីនេះស្អាតធំពលានយន្តហោះថ្មីនេះផ្ដល់អត្ថប្រយោជន៍សម្រាប់អ្នករស់ស៊ីវិស័យទេសចរបានច្រើនញៀវមកលេងប្រទេសកម្ពុជាបានដរិចបច្ចុប្បន្នឃើញថាមានការមកទស្សនាច្រើនកំណើតភ្ញៀវទេសចរទាំងអាស៊ីនិងអឺរ៉ុបច្រើនសម្រាប់ពលានយន្តហោះថ្មីនេះគឺផ្ដល់ការងារដូចជាមានភ្ញៀវបរទេសអាចងាយស្រួលក្នុងការគាត់មកលេងកម្សាន្តប្រទេសយើងអាចផ្ដល់ការងារសម្រាប់ខ្ញុំជាអ្នកទេសហើយនឹងផ្ដល់ការងារដល់ប្រជាពលរដ្ឋយើងដែលគាត់រស់នៅក្បែរពលានហ្នឹងគាត់អាចធ្វើការនៅក្បែរនឹងបានផងដែរ